ជួបជុំគ្រួសារវិញទេព្រមតើបានជួបរឿងល្អពួកយើងក៏ឆ្លងកាត់រឿងអាក្រក់ក្រក់ច្រើនណាស់ដែរនៅលើលោកនេះរបស់ខ្លះមិនមែនបានមកដោយងាយនោះទេហើយរបស់ដែលបានមកដោយងាយក៏ងាយនឹងបាត់បង់ដែរបងពេញចិត្តមិនឃ្លាននេះចេះតែឆ្ងល់ថាហេតុអីបាក់ជាពូពីគុណចេះតែធ្វើល្អជាមួយបងតែពេលនេះដឹងក៏ប៉ុតទាំងអស់គ្នាឯងរឿងរ៉ាវដែលកើតឡើងគឺវាជារឿងអាក្រក់ប៉ុន្តែពេលនេះរឿងរ៉ាវទាំងអស់នោះគឺវាឆ្លងផុតទៅហើយចឹងគុណធីចង់រៀបការជាមួយនឹងបងទៀតអត់អត់ទេហេតុអីឃុំហែងគេណាណោះមិនតែអាបានហើយនេះទៅចិត្តគុំខ្ញុំវិញទៅណាកុំឲ្យនាងយល់ច្រឡំអីឯងក៏មកសំដីធ្វើត្រឹមត្រូវដោយសារតែឯងហុចដៃឲ្យគាត់ទៅកំរៃដល់កន្លែងបែបនេះគុំធាអ្នកអូននិយាយអីហ្នឹងហ៎មកមានដឹងអត់ថាខ្ញុំជួយចាប់ប៉ុណ្ណាមិនបែរតែឃើញគាត់ទៅនឹងខ្លួនឯងតើពាក់ព័ន្ធជាមួយនឹងសងសាចាស់តើមានមនុស្សស្រីប្រមាណអ្នកដែលទ្រាំបានទៅតែរឿងជោគពាកនឹងព្យាយាមធ្វើល្អដាក់ខ្ញុំគ្រប់យ៉ាងគឺសត្វតែជារូបភាពមកប្រាមកអាក្រក់ខ្លាំងណាស់កុំណាគុនធាគុនធាកុំគុនធាលែងខ្ញុំលែងខ្ញុំទៅខ្ញុំចង់ស្លាប់គុនធាហេតុអីក៏គុនធាល្ងងម្ល៉េះជីវិតពោះបញ្ញាខ្ញុំជឿចាប់បែបនេះស្លាប់ទៅវាល្អជាងគុនធាគុនធាឈួតហើយមែនទេគុនធាចង់រត់ទៅសម្លាប់ខ្លួនព្រោះតែគេមិនឲ្យរំលាយហ្នឹងហ៎តើវាស័កសមណាស់អត់ខ្ញុំបានត្រឹមតែការអណិតអញណាទៅជាទីធោះសម្រាប់ខ្ញុំតែគុនធាធ្លាប់ប្រាប់ខ្ញុំថាគុនធាព្យាយាមយកពីគេព្យាយាមមិនប្រច័ណ្ឌព្យាយាមធ្វើចិត្តជាក់ដូចអីទាំងនោះហើយគឺជាអាវុធដែលអាចយកឈ្នះចិត្តរបស់មេត្តាបានស្លាញ់បងខ្ញុំឈឺចាប់ណាស់ខ្ញុំមិនព្រមរស់នៅជាមួយមនុស្សដែលមិនបានស្លាញ់ខ្ញុំនោះទេខ្ញុំចាញ់ហើយខ្ញុំមិនអាចយកឈ្នះបេះដូងបងបានទេមិនអាចប្រែឡើយធ្វើយ៉ាងណាខ្ញុំជប់ទ្រាំជប់តាមយកចិត្តជប់តាមលួងជប់អង្វរមានគេម្នាក់តាមបារម្ភតាមថែតាមស្រឡាញ់ខ្ញុំនេះប្រាប់ហើយថាកុំឲ្យតាមមកខ្ញុំតាមមកព្រោះខ្ញុំបារម្ភហើយមិនមែនជាបងមេត្តាមកបងមេត្តាបានពាក់កណ្ដាលផ្អល់ខ្ញុំក៏អស់ចិត្តមានមនុស្សប្រមាណអ្នកទៅដែលឃើញមនុស្សដែលខ្លួនឯងស្រឡាញ់នៅជាមួយអ្នកផ្សេងហើយសប្បាយចិត្តនោះมันខុសពីខ្ញុំទេខ្ញុំឈឺចាប់ពេលដែលគាត់ធៀស្រឡាញ់មេត្តាចេញមកចេញមកផន
ឲ្យខ្ញុំសុំទោសផងណាខ្ញុំគ្មានចេតនាលួចមើលអ្នកទាំងពីរនោះទេប៉ុន្តែចៃដន្យខ្ញុំក៏ដើរមកឃើញទៅមិនពិតខ្ញុំថាផលបរំពីខ្ញុំច្រើនជាងមួយកំភ្លៀងនេះសម្រាប់ការដែលបងបោកចិត្តមកភ្ជាប់ពាក្យជាមួយខ្ញុំហើយមួយកំភ្លៀងនេះសម្រាប់ចិត្តស្មោះនឹងការស្រឡាញ់របស់ខ្ញុំមានចំពោះបងពីថ្ងៃនេះតទៅខ្ញុំជប់ទ្រាំទៀតហើយខ្ញុំនឹងជ្រើសរើសអ្នកដែលស្រឡាញ់ខ្ញុំពិតពិតមែនទេកុនធាមែនពីថ្ងៃនេះតទៅម្នាក់នេះលែងរំខានបងទៀតហើយគុណធានិយាយត្រូវបងជាមនុស្សអាត្មានិយមគិតតែពីខ្លួនឯងមិនខ្វល់ពីអ្នកដទៃគុណធាសម្រាប់ចិត្តត្រូវហើយខ្ញុំឯងមើលថែបងស្រីផងណាជូនពរអ្នកទាំងពីរនៅជាមួយគ្នាឲ្យមានសុភមង្គលតទៅខ្ញុំសន្យាថាខ្ញុំនឹងមើលថែគុណធាដូចជាការព្រះរបស់ខ្ញុំអញ្ចឹងមើលថែនាងរហូតដល់នាងលុបអាចចង្រៃឯងជិះពីផ្ទះដងរបស់នាងឯងជាយើងមែនហើយឯងបានធ្វើមនុស្សស្រីដែលយើងស្រឡាញ់ហូតទឹកភ្នែកច្រើនមកហើយកុំតែឯងជាមិត្តភក្តិរបស់គ្នាទេនេះកុំឲ្យគ្នាសម្លាប់ឯងចោលហើយណាអូយគ្នាស្មានតែអីជូនពរអ្នកទាំងពីរនោះនៅជាមួយគ្នាតែមានសុភមង្គលចោលបងតែឯងណាចាបងសន្យាថាបងនឹងមើលថែអូនដល់ដង្ហើមចុងក្រោយរបស់បងបងហូបតាគួរអាណិតនាងណានាងប្រកាសជាត្រូវការពេលវេលាដើម្បីលួងចិត្តយើងមិនគួរណាទុកនាងនៅម្នាក់ឯងចឹងទេអូនក៏ដឹងដែរនាងចង់នៅម្នាក់ឯងនឹងហើយដែលខ្ញុំបារម្ភបងមិនត្រូវបោះបង់ចោលនាងទេណាបងគួរតែប្រគល់ផ្ទះនេះឲ្យតែនាងហើយនឹងសាក់ទៅចំណែកខ្ញុំហើយនឹងកូនសូមត្រឹមតែរស់នៅសាមញ្ញធម្មតាទៅបានហើយអ
បងអាណិតភីនីហើយនឹងសាក់តែទោះជាយ៉ាងណាក៏ដោយបងត្រូវតែបំពេញតួនាទីជាប្តីរបស់អូនជាឪពុករបស់មេតាភីនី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 សម្លាញ់របស់ម៉ាក់ពេលដែលកូនបានអានសមុទ្រមួយនេះគឺម៉ាក់បានឃ្លាតឆ្ងាយទៅហើយម៉ាក់ចង់ប្រាប់ថាម៉ាក់ស្រឡាញ់កូនខ្លាំងណាស់ម៉ាក់ចង់ឲ្យកូនកែប្រែគំនិតចិត្តថ្មីធ្វើរឿងល្អល្អឲ្យបានច្រើនកុំលប់នោះត្រូវចេះស្រឡាញ់អ្វីតែខ្លួនកំពុងតែមានធ្វើរឿងល្អៗឲ្យបានច្រើនណាកូនក្នុងជីវិតនេះបីអ្នកឪពុកម្ដាយកូនជាគ្មានវាសនាបានរស់នៅជុំគ្នាទេបើមានចិត្តក្រោយមែនទៅមិនសមធ្វើជាមិត្តរបស់សាក់គ្រប់គ្រប់ជាតិម៉ាក់ចង់ថាបានម៉ាក់ស្វែងសាក់ខ្លាំងណាស់ម៉ាក់លីហើយមិនគំ
bạc thơ bạc cho mình bệnh đi, biết là bệnh không?
ca kia múc một nuôi dân nữa là liê nhưng mà đánh đấy nếu cứ chỉ muốn chồng nuôi ba lọc ăn khi này anh tôi thì chui má nữa tao bằng tay khi nhau men tôn cho mày bao mẹ con đó lọc ba học tiền nữa từ vô cái này khe được chứ má anh chết mặt rồi kia tao đi ông rồi anh cứ nên là lọc ba khi này chứ nói anh hiệp ca cho mày một quân ba đứa bằng thật Cái này vô khi nhầm sống tốt cá được khi nhầm liệp ca cho mỗi bố khi nhầm con non được thua tâm chất một ba tất âm nó khi nhầm có đôi cái này này khi nhầm miên rương trong xa lập hiệp đạp bó chăm là vậy mà cả bất tử khi nhau mình con chỉ muốn nợ đã khi nhau sẽ là những đôi ta hai ខ្ញុំក៏មានអ្នកឆ្លាញ់រួចហើយដែរតើអាចប្រាប់ខ្ញុំបានទេអពុកមីម្នាក់នេះគឺជាអ្នកណាទៅខ្ញុំសូមលក្ខរឿងនេះជារឿងសម្រាប់តោះខ្លួនបានទេមិនអីទេពេលកូនកើតខ្ញុំចាត់ទុកដូចជាកូនបង្កើតរបស់ខ្ញុំចិត្តដើម្បីការសុខចិត្តរបស់ភីនីខ្ញុំនឹងលាក់រឿងនេះទុកជាការសម្ងាត់ណាហេតុអីក៏គាត់ល្អយ៉ាងនេះក្តីមេត្តារបស់គាត់ว่าไอ้ខ្ញុំមានអារម្មណ៍ច្បុកច្បល់ខ្លាំងណាស់គឺមិនចង់បាត់បង់អ្នកណាម្នាក់ឡើយពេលនេះគឺអីអីជាអ្នកស្លាប់អពុកបង្កើតខ្លួនឯងมันก็นำมาแต่เจ้าก่อนใจให้ไอ้กันได้ต้องออกเนื้อแต่เจ้าก็ยอมมาลูกตาได้
ហេតុអីហេតុអីបានជាចិត្តរបស់ខ្ញុំពេលនេះវាច្បងច្បល់ខ្លាំងមែនខ្ញុំមិនគួរណាក៏មកដល់ដល់ក៏តែខ្លួនឯងថានឹងធ្វើឲ្យប្តីខ្លួនឯងឈឺចាប់ទៀត Trong phim cũng đó. ណាដែលថាមិនជិតការនោះគឺមួយក៏អូនគឺជាបងប្អូននឹងខ្មុំសងសាយតាចិត្តអូនមួយទៀតដឹងនេះបងក៏ដឹងថាខ្មុំជិតការកម្រិតណានោះនេះបងឯងនឹងសោចច្រើនណានេះបងអូនជួយចិត្តចាំពេលទំនេរចាំបងដាំនៅមុខផ្ទះរបស់យើងចាំបងដាំធ្វើជាសួនឲ្យអូនមើលពេលព្រឹកពេលថ្ងៃនិងពេលល្ងាចអញ្ចឹងបាច់ត្រូវធ្វើអីទៀតទេអូ กอดเด้อแต่อ้ายในสาวเชิญนะตักตักข้างนอกไว้น้องจิ้มจิ้มกันชา nước lại đây từ nay nữa bọn đang đam từ năm bắt thèm tiền sao nào bông hai giờ đam ca nín tục lụa từng ao khnem này nè
យកមកជាក់ណាបងតារៀននៅក្នុងបន្ទប់អូនក៏បានដែរណាអូមិនអីទេបងខ្លាចអូនមិនសូវសំណុកចិត្តនេះបងមិនសំណុកចិត្តរឿងអីហ៎អូគឺបងខ្លាចអូនអៀនណាមួយបងខ្លាចខ្លាចអីគេបងរើធ្វើអីមិនល្អចំពោះអូនមែនទេមិនអាចប្រែឡើយធ្វើយ៉ាងណាគុំមិនមែនជាទូនឹងគ្នានេះសាយអីគេហាមិនអីទេនេះអូនយកភួយនេះអូនយកកសៃមកទៅដប់ឲ្យបងប៉ុននេះគឺมันកក់ក្ដៅដូចជាភួយសាច់នោះទេនិយាយត្រង់ចុះពេលបាននឹងចិត្តអូនប៉ុននេះគឺបងមានអារម្មណ៍ថាកក់ក្ដៅណាស់ទៅហើយបងនឹងខំប្រឹងធ្វើការដើម្បីអូនហើយនឹងសម្រេចក្តីប្រាថ្នាទាំងមួយគត់របស់បងក្តីប្រាថ្នាអីគេទៅគឺអីគេគឺរៀបការជាមួយនឹងអូនបងនឹងប្រឹងប្រែងដើម្បីអនាគតរបស់ពួកយើងទាំងពីរនេះយប់នេះផ្កាយច្រើនណាស់ឃើញអត់ផ្កាយគេនោះមែនហ៎អត់ដឹងដែរជីវិតពិតជាឆាកកំផ្លែងសម្រាប់យើងពីរអ្នកខ្លាំងលទ្ធផលចុងក្រោយបែរជាមិនសមបំណងទៅវិញគ្មាននរណាម្នាក់អាចប្រឆាំងនឹងព្រមលិខិតបានឡើយមនុស្សដែលខ្ញុំស្រឡាញ់តែមិនបានជួបរីឯមនុស្សដែលខ្លួនឯងមិនស្រឡាញ់បាទជិះព្រមនឹងខិតឲ្យជួបទៅវិញជាមិនបានរស់នៅជាមួយគ្នាក៏ដោយខ្ញុំនឹងចង់ចាំអំពើល្អទាំងអស់ទុកនៅក្នុងចិត្តរបស់ខ្ញុំរហូតទៅខ្ញុំនឹងតាមជួយអ្នកនាងរហូតសង្គ្រាមបែបដងមួយនេះពួកយើងចាញ់ហើយតែយ៉ាងណាខ្ញុំនៅតែរក្សាក្តីស្រឡាញ់របស់មេត្តានៅក្នុងចិត្តរបស់ខ្ញុំរហូតខ្ញុំក៏សង្ឃឹមថាមេត្តានឹងអាចរកឃើញរីម្នាក់ដែលស័ក្តិសមទៅជាគូជីវិតដែរពួកយើងជាអ្នកវាហួហើយរឿងមុំឡើងណាមនុស្សល្អរបស់ខ្ញុំអ្នកនាងត្រូវចាំថាមេត្តាម្នាក់នេះ
តាមខែរសាមុទិតាគ្រប់ពេលជីមិតដ៏ល្អជីអ្នកចិត្តខាងដ៏ល្អនឹងជីអ្នកស្គាល់គ្នាដ៏ល្អត្រូវបំពេញទុននីតិជាភរិយាដ៏ល្អឬអត់សម្រាប់ក្តីស្រឡាញ់មួយនេះទោះខំយ៉ាងណាក៏មិនអាចទៅរួចដែរ